សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍កម្មការវីដេអូថ្មីនៅក្នុងវីដេអូនេះគឺយើងនឹងមកដឹងអំពីរបៀបនៃការដំឡើងកម្មវិធី Kazam អូខេទី1គឺអ្នកគ្នាចូលមកកាន់ console អញ្ចឹងហើយបន្តមកយើងវាយពាក្យថា pi.clear. សញ្ញា a ធំ Kazam k a z a m បន្តមកយើង press ទៅលើប៊ូតុង enter យើងរងចាំវាបន្តិចអូខេបន្តមកយើងធ្វើការ enter បន្តទៀតបន្តមកយើង enter មួយទៀតហើយយើងរងចាំវាបន្តិច enter ហ្នឹងមានន័យថាយើងចុចតែម្ដងទេមិនមែនមានន័យថាយើងចុច enter ជាប់រហូតទេណាកុំច្រឡំអូខេឥឡូវវាដល់ source already វាជិតចប់ហើយអូខេការដំឡើងកម្មវិធី Kazam គឺងាយស្រួលមែនតើនៅលើ KOOMPI OS អញ្ចឹងការដំឡើង Kazam របស់យើងគឺទទួលបានជោគជ័យឥឡូវយើងទៅមើលទាំងអស់គ្នាអូខេយើងរកមើលកម្មវិធី Kazam ជាស្អី keyboard ខ្ញុំមានបញ្ហាបន្តិចអូខេនេះគឺជាកម្មវិធី Kazam អ្នកនរគ្នាដែលយើងធ្វើការដំឡើងមិញនេះអូខេបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់អ្វីផ្សេងៗទាក់ទងជាមួយនឹងការដំឡើងឬក៏បញ្ហាទៅលើបច្ចេកទេសកម្មវិធី Kazam អ្នកទាំងអស់គ្នាអាច comment ខាងក្រោមនេះក៏បានអាចសួរទៅកាន់ក្រុមការងាររបស់យើងខ្ញុំក៏បានដែរតាមរយៈ link Telegram នៅក្នុង description ខាងក្រោមនេះអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូមួយនេះ